សួស្តីអ្នកនរគ្នាស្វាគមន៍អ្នកនរគ្នាមកកាន់ Channel ខ្មែរ Share ថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបធ្វើឆ្អឹងជំនីជៀនទឹកឃ្មុំចានេះបងប្អូនមើលខ្ញុំមានឆ្អឹងជំនីចំនួន4ខាំដែលខ្ញុំលាងស្អាតហើយនេះចាហើយគ្រឿងផ្សំវាមានដូចជាទឹកឃ្មុំនេះចាទឹកឃ្មុំនេះជាទឹកត្រីខ្ទឹមសដែលខ្ញុំចិញ្ច្រាំហើយចំនួន4កំពឹសចានិងខ្ទឹមស្លឹកចំនួន2គល់ដែលខ្ញុំហាន់ហើយដែរនេះជាប៊ីចេងម្សៅម្ទេសនិងរ៉ូឌីបន្តិចចាចំនួន4មុខនោះចំនួន1ចុងស្លាបព្រាកាហ្វេចាតោះឥឡូវយើងចាប់ដើមធ្វើទាំងអស់គ្នាបងប្អូនមើលខ្ញុំមានដាំទឹកដើម្បីយើងស្រោះឆ្អឹងនេះបងប្អូនឥឡូវខ្ញុំស្រោះឆ្អឹងជំនីតែម្ដងយើងស្រោះដើម្បីឲ្យវារឹងសាច់បន្តិចហើយនឹងឲ្យវាស្អាតជាតិលម្អិលអស់ទៅជាតិឆ្អាបអីហ្នឹងដើម្បីឲ្យឆ្អឹងជំនីពេលជៀនទឹកឃ្មុំទៅកុំឲ្យវាមានរសជាតិស្អីឆ្អាបដូចស្អីយើងស្រង់វាឡើងមកហើយទុកឲ្យស្ងួតទឹកយើងនឹងប្រឡាក់វាតែម្ដងបងប្អូនមើលឥឡូវឆ្អឹងជំនីយើងខ្ញុំស្រង់ឡើងស្ងួតទឹកហើយឥឡូវយើងប្រឡាក់វាតែម្ដងខ្ញុំដាក់កធុងទូចមកចាយើងប្រឡាក់វាតែម្ដងនេះគ្រឿងខ្ញុំប្រាប់បងប្អូនមិញហ្នឹងនេះបងប្អូនយើងដាក់អញ្ចឹងហើយយើងប្រឡាក់ហើយយើងដាក់ខ្ទឹមសចំនួនពាក់កណ្ដាលយើងទុកពាក់កណ្ដាលទៀតយើងបំពងវាហើយនឹងដាក់ទឹកឃ្មុំចំនួនកន្លះស្ព្រាណាបងប្អូននឹងទឹកត្រីចំនួនកន្លះស្ព្រាដែរហើយយើងច្បល់វាឲ្យម៉ត់ឲ្យសព្វឥឡូវយើងច្បល់វាសព្វហើយយើងទុកវាឲ្យចូលគ្រឿងចំនួនកន្លះម៉ោងចាចាំយើងយកវាទៅចៀនឥឡូវយើងទុកវាសិនឥឡូវក្នុងអំឡុងពេលចាំសាច់ជ្រូកយើងជ្រាបគ្រឿងឥឡូវយើងលាយទឹកឃ្មុំតែម្ដងបងប្អូនទឹកឃ្មុំដែលនៅសល់តែជា2ស្លាបព្រាបាយនៅនេះខ្ញុំអត់មានប្រើជាស្ករទេបងប្អូនព្រោះទឹកឃ្មុំយើងផ្អែមហើយឥឡូវខ្ញុំដាក់ទឹកត្រីចំនួន1ស្លាបព្រាលាយជាមួយទឹកឃ្មុំដែលនៅសល់ហើយខ្ញុំដាក់ទឹកនេះចំនួន1កូនចានទូចនេះតែម្ដងហើយយើងលាយហើយយើងកូរវាឲ្យសព្វចាឥឡូវយើងទុកវាមួយដុំហើយយើងទៅចៀនឆ្អឹងតែម្ដងបងប្អូនមើលឥឡូវខ្ញុំដាក់ប្រេងឆាចូលខ្ទះហើយឥឡូវក្តៅហើយឥឡូវយើងដាក់ចៀនឆ្អឹងជំនីតែម្ដងដាក់ភ្លើងតិចតួចបងប្អូនខ្លាចវាខ្លោចបងប្អូនមើលឥឡូវឆ្អឹងជំនីយើងក្រៀមហើយអញ្ចឹងខ្ញុំជៀបចេញតែម្ដង
បើសិនប្រេងឆាល្មមបានហើយបើសិនជាប្រេងឆាច្រើនពេកយើងអាចដួសចេញខ្លះចាយើងទុកមកល្មមបានហើយយើងដាក់ខ្ទឹមសយើងដែលនៅសល់មិញហ្នឹងបំពងឲ្យឈ្ងុយទឹកត្រីពុះទឹកឃ្មុំពុះហើយយើងដាក់ឆ្អឹងជំនីចូលតែម្ដងបងប្អូនអាចភ្លក់មើលតើយើងល្មមនៅបើតាមតម្រូវមាត់របស់បងប្អូនយើងដាក់ថែមគ្រឿងយើងគឺក៏បន្ថយគ្រឿងចាយើងដាក់វាចូលហើយយើងត្រឡប់វាទៅត្រឡប់វាមកដើម្បីឲ្យវាចូលសព្វគ្រឿងយើងមិនថយភ្លើងយើងដាក់ភ្លើងឲ្យទូចដើម្បីឲ្យវាឆ្អិនសព្វពណ៌ល្អមែនតើបងប្អូននេះយើងត្រឡប់វាទៅត្រឡប់វាមកឲ្យវាឆ្អិនសព្វហើយដើម្បីឲ្យចូលគ្រឿងសព្វនេះបងប្អូនមើលឥឡូវឃើញថាគោកទឹកអស់ហើយនេះទឹកឃ្មុំមកជាប់នឹងឆ្អឹងជំនីអស់ហើយនេះអញ្ចឹងចុងក្រោយយើងដាក់ខ្ទឹមយើងដាក់ខ្ទឹមស្លឹកតែម្ដងចាស្លឹកខ្ទឹមហើយយើងប្រែវាបន្តិចទៀតទៅខ្ញុំបានភ្លក់ហើយឃើញថាគ្រឿងយើងហ្នឹងល្មមញ៉ាំតែម្ដងចាឆ្អឹងជំនីចៀនទឹកឃ្មុំមានតែប៉ុណ្ណឹងទេបងប្អូនចាអរគុណអ្នកទាំងអស់គ្នាចាបាយបាយ